បាទសូមជម្រាបសួរបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់ថតអំពីសួនច្បារតូចមួយបាទអញ្ចឹងយើងមើលអស់គ្នាទៅនេះកន្លែងនេះគឺមានដើមរទាកន្ទុយក្រពើបាទអញ្ចឹងដើមរទាកន្ទុយក្រពើនេះបើសិនជាថាយើងរលាកភ្លើងរលាកអីយើងអាចកាច់វាមកបាទហើយបន្តមកយើងយកវាមក ផ្លែទៀកទៅក្រពើមកជូតកន្លែងដែលយើងរលាកភ្លើងរលាកអីហ្នឹងបានវាអាចជូតទៅអាចកាត់បន្ថយការឲ្យវាក្តៅក៏បើវាឈឺបាទហើយដើមមួយទៀតដែលនៅជិតនេះគឺដើមទៀកក្រុងសំរិទ្ធបាទអញ្ចឹងទៀកក្រុងសំរិទ្ធនេះវាមានថាមានភាពត្រជាក់បាទអញ្ចឹងបើសិនជាយើងដៅខ្លួនអីយើងអាចពុះវាញ៉ាំជាមួយទឹកដូងបានបាទនេះគេហៅថាទៀកក្រុងសំរិទ្ធបាទបាទអញ្ចឹងបន្តមកទៀតគឺមានដើម នេះគឺដើមរមាត់ខ្លាឃ្មុំបាទអញ្ចឹងដើមរមាត់ខ្លាឃ្មុំអ្នកនរគ្នាដឹងហើយបាទល្បីល្បាញនៅក្នុងតាមបណ្ដាញ YouTube ឬក៏ Facebook អីហ្នឹងបាទអញ្ចឹងដើមរមាត់ខ្លាឃ្មុំនេះបើសិនជាយើងដៅក្នុងក្តៅអីហ្នឹងញ៉ាំទៅវាអាចត្រជាក់ក្នុងត្រជាក់អីបានដែរបាទដើមរមាត់ខ្លាឃ្មុំនេះបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការចង់ដាំចង់អីហ្នឹងបាទផ្ទះខ្ញុំមានបាទហ្នឹងដើមមានស្រួលដាំទេគឺយើងអាច កាច់មេឃវាដែលរៀងចាស់ចាស់ហ្នឹងយកមកដោតទៅបាទដោតទៅប្រហែលជាកន្លះខែឬមួយខែវានឹងចាប់ឫសហើយយកដាំបានតែមុននឹងយើងដាំវាហ្នឹងបងយើងត្រូវដាក់វានៅក្នុងរៀងមួយលុកតិចបាំងវាកុំឲ្យវាត្រូវថ្ងៃបាទកាលណាត្រូវថ្ងៃវាដាំទៅវាមិនងាយលូតលាស់ទេបាទព្រោះវាទៅតែមេឃថ្មីថ្មីហ្នឹងបាទបាទមិនប្រកបមកទៀតនេះគឺមានដើម បាទនេះគឺដើមខ្ទឹមបាទបន្តមកនេះគឺជាកូនដើមមៀនបាទអញ្ចឹងកន្លែងដើមដែលខ្ញុំចង់បង្ហាញអ្នកនរគ្នានេះបាទនេះគឺជាដើមពុកមាត់ឆ្មាបាទអញ្ចឹងដើមពុកមាត់ឆ្មានេះបើសិនជាបងប្អូនលោកអ៊ំលោកពូមានសន្លាក់ដៃជើងឬក៏អីហ្នឹងយើងអាចយកដើមពុកមាត់ឆ្មានេះទៅដាំទឹកញ៉ាំបានបាទ ຈຶ່ງເມືອອອກຄະນີ້ບາດນີ້ມັນແມ່ນຊິຈີຫມອງເດບາດຄືດາວຫມອດຊມາຈຶ່ງເມືອເດບາດຽງດາວຫມອດຊມານີ້ຄືສະຫຼັກຂອງເວສະຫຼຽງສັນດຽງຕິດດາມນັ້ນຊີອໍາບົງໄດ້ບາດຈຶ່ງເມືອສະຫຼັກໄກ່ໄວ້ບາດບ້ອງອ້ອນດັງໃຫ້ສະຫຼັກໄກ່ຄືຊິຮູ້ກະຈິດແດດອກໃນຈຸມໄວ້ແຕ່ຂອງເຈິງເພິ່ນໄດ້ຍັງດຳນັ້ນມາຈຶ່ງດາວສະຫຼັກໄກ່ນີ້ຍັງອາດຢູ່ວຽມາດຳຕັກງູດຫ
មួយនេះគឺកែតដើមហើយតដើមមជុលពេជ្របាទអញ្ចឹងបងប្អូនទៅកុំច្រឡំគ្នានឹងដើមឆ្អឹងមន់ខ្មៅបាទអញ្ចឹងដើមមជុលពេជ្រនេះគឺមានបន្លាស្រួយស្រួយបាទបងប្អូនមើលទៅបន្លាស្រួយស្រួយបាទអញ្ចឹងបន្លាមជុលពេជ្រនេះពេលមុតទៅចុកខ្លាំងណាស់បាទអញ្ចឹងដើមមជុលពេជ្រនេះបើសិនជាថាបងប្អូនណាដែលថាកើតពឹសក្នុងខ្លួនអីយើងអាចយកទៅដាំទឹកញ៉ាំបានបាទដើមជុលពេជ្រនេះបាទយើងអាចបេះស្លឹកហ្នឹងយកទៅតបមកយើងយកទៅដាំទឹកញ៉ាំបានបាទហើយនឹងមាននេះគឺដើមរិស័យបាទដើមរិស័យនេះដាំទៅធ្វើយើងរិស័យឡើងរកស៊ីមានបានត្រជាក់ជុំបាទហើយបន្តមកនេះគឺជាដើមស្លឹកតយបាទអញ្ចឹងស្លឹកតយយើងអាចយកមកឆុងជាមួយតែញ៉ាំក៏បានបាទឬក៏គេអាចយកទៅដាក់ក្នុងបង្អែមអីធ្វើបង្អែមដាក់ទៅវាមានក្លិនក្រអូបបាទបាទនេះគឺមានដើមវត្តឆ្មាម្ដងទៀតបាទវត្តឆ្មាម្ដងនេះវាអត់ទាន់ចេញផ្កាទេបាទជូនជាចុងក្រោយនេះសូមជូនពរបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់ជួបតែសេចក្ដីសុខសេចក្ដីចម្រើនលោកស៊ីមីបានត្រជាក់ត្រជុំក្នុងគ្រួសារបាទសូមកុំភ្លេចចុចពាក្យ Subscribe បន្តមកចុចលើកណ្ដឹង Like និង Share សូមអរគុណសូមជម្រាបលា